ចន់ឌីម710បាទចន់ឌីម710នេះគឺកម្លាំងមកវា50សេសផលិតនៅប្រទេសអាល្លឺម៉ង់ឆ្នាំផលិត1966ដល់ឆ្នាំ1967ម៉ាស៊ីនចន់ឌី 202D23L កម្រិត 3.3 លីត្រ4សាឡាំង liquid cool ទំហំបេតុង98គុណនឹង110ប្រព័ន្ធលេខទៅមុខ10លេខថយក្រោយ3លេខកម្លាំងប៉ាំ1តោន150គីឡូទម្ងន់2តោន295គីឡូកង់មុខ 6.50 ដល់ 6 និងកង់ក្រោយ 16.9 ដល់ 30